ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណស្ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់នៅថ្ងៃពុធទី14ខែកុម្ភៈឆ្នាំ2018នេះខ្ញុំស្រីលក្ខិណានិងសហការីក្រុមផ្សាយខេមរៈភាសានៃ VOA សូមស្វាគមន៍មកលោកអ្នកស្ដាប់ពីរដ្ឋធានី Washingtonជាកិច្ចប្រដាមអ្នកស្រីស៊ូបច្ចិន្ដាសូមជូនដើមរឿងនៃព័ត៌មានសំខាន់នៅព្រឹកនេះគណៈបកសង្គ្រោះជាតិតវ៉ាទៅអន្តរជាតិករណីធ្វើបាបអតីតស្ត្រីចៅសង្កាត់អូចាក្រមមន្ត្រីស៊ើបការសម្ងាត់ថារុស្ស៊ីបញ្ញាថានឹងចូលជ្រៀតជ្រែកក្នុងការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិនៅក្នុងសហរដ្ឋអាមេរិកបណ្ដុំអង្គការការពារអ្នកកសែតចំនួន5អំពាវនាវឲ្យមានការដោះលែងអតីតអ្នកយកព័ត៌មានអាស៊ីសេរីជាបន្ទាន់នៅក្នុងការផ្សាយរបស់ VOA ជាបន្តបន្តទៅនេះយើងមានសេចក្តីរាយការណ៍អំពីរដ្ឋាភិបាលកម្ពុជាបង្កើតសៀវភៅសដើម្បីពន្យល់ពីភាពស្របច្បាប់របស់ខ្លួនក្នុងការបង្ក្រាបក្រុមប្រឆាំងអំពើហិង្សាធ្វើឲ្យប៉ះពាល់ដល់កុមារម្នាក់ក្នុងចំណោម2នាក់នៅលើពិភពលោកនិងសេចក្តីរាយការណ៍មួយទៀតអំពីអ្នកឡើងភ្នំជនជាតិប៉ាគីស្ថានពីការភ្នែកមួយរូបមិនខ្លាចកម្ពស់ខ្ពស់នោះទេលោកអ្នកនឹងបានស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយអ្នកស្រីស៊ូបច្ចិន្ដាចាសសូមអញ្ជើញអ្នកស្រីបច្ចិន្ដាអរគុណលក្ខណាលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonសមាជិកសភាមួយក្រុមនៃគណៈបកសង្គ្រោះជាតិបានដាក់ញត្តិតវ៉ាទៅស្ថាប័នច្បាប់អន្តរជាតិនិងអង្គការសហប្រជាជាតិស្នើសុំឲ្យការពារសុវត្ថិភាពអតីតចៅសង្កាត់អូចាខេត្តបាត់ដំបងបន្ទាប់ពីមានការយាយីជាបន្តបន្ទាប់ដែលក្នុងនោះប្រព្រឹត្តដោយអ្នកតំណាងរាស្ត្រគណៈបកកាន់អំណាចអតីតចៅសង្កាត់អូចាខេត្តបាត់ដំបងគឺកញ្ញាសិនច័ន្ទពៅរ៉ូសេតរងការយាយីរំខាននិងធ្វើបាបផ្សេងៗដែលរួមមានខាងផ្នែករដ្ឋបាលក្នុងពេលបំពេញការងារនិងក្នុងរបរលក់ដូរពេលខ្លះជាពលរដ្ឋសាមញ្ញហើយជាពិសេសករណីក្នុងពេលថ្មីៗនេះដែលលោកឈៀងវុនអ្នកតំណាងរាស្ត្រគណបក្សប្រជាជនកម្ពុជាបានចោទថាបាក់ហាងលក់ដុំបញ្ចុករបស់នាងមានធ្វើសកម្មភាពនយោបាយនេះបើយោងតាមញត្តិចំនួន4ដែល VOA ទទួលបានកាលពីថ្ងៃអង្គារញត្តិនោះត្រូវបានផ្ញើជូនទៅប្រធានសហភាពអន្តរសភា IPU អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាប្រធានគណៈកម្មាធិការសិទ្ធិមនុស្សរបស់អង្គការសហប្រជាជាតិនិងប្រធានគណៈកម្មាធិការលុបបំបាត់ការរើសអើងប្រឆាំងនឹងស្ត្រីអ្នកតំណាងរាស្ត្រទាំងនោះបានស្នើឲ្យស្ថាប័នទាំងនេះសម្ដែងការព្រួយបារម្ភប្រាប់ដល់រដ្ឋាភិបាលនិងសហភាពជាតិកម្ពុជាក៏ដូចជាបញ្ចូលក្នុងរបាយការណ៍ពិនិត្យស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាដោយយោងតាមស្ថានភាពប្រជាធិបតេយ្យនិងនីតិរដ្ឋដ៏អាក្រក់បំផុតនៅកម្ពុជាក៏ដូចជាពាក្យបណ្ដឹងជាច្រើនដែលកំពុងតែប្រើប្រាស់ប្រឆាំងនឹងសមាជិកគណៈបកប្រឆាំងនិងអង្គការសង្គមស៊ីវិលយើងខ្ញុំមានការព្រួយបារម្ភយ៉ាងខ្លាំងថាការចោទប្រកាន់នេះអាចនឹងឈានទៅដល់ការចោទប្រកាន់ធ្ងន់ធ្ងរថែមទៀតញ៉ាត់បានបន្ថែមថាការយាយីនេះគឺដោយសារនាងរ៉ូសេតគឺជាស្ត្រីភេទដែលរងការរើសអើងក្នុងចំណោមអ្នកនយោបាយជាបរិសុទ្ធលោកស្រីមូសុខហ៊ូអនុប្រធានគណៈបក្សសង្គ្រោះជាតិដែលបានចុះហត្ថលេខាក្នុងញត្តិនោះជាមួយនឹងអ្នកតំណាងរាស្ត្រចំនួន13អ្នកផ្សេងទៀតបានបញ្ជាក់ប្រាប់ VOA តាមអ៊ីមែលថាបរិសុទ្ធដែលមានអំណាចត្រូវតែបញ្ឈប់ការធ្វើបាបស្ត្រីហើយត្រូវរួមគ្នាជាសម្លេងតែមួយបញ្ចប់និទានភាពរបស់ជនដែលប្រព្រឹត្តអំពើនេះលោកស្រីបានបន្ថែមថាបើទោះបីជានាងសិនច័ន្ទពៅរ៉ូសេតខិតខំក្រោកឈរប្រកបដោយភាពថ្លៃថ្នូរនិងភាពក្លាហានក៏ករណីនេះចាត់ទុកថាជាសារមួយផ្ដល់ភាពអង់អាចដល់ស្ត្រីនានាដែលប្រឈមមុខនឹងការធ្វើបាបការគំរាមកំហែងនិងការរើសអើងលោកស្រីមុខសុខហួរប្រួយបារម្ភថានៅពេលណាដែលសាធារណជនមិនយកចិត្តទុកដាក់នឹងករណីរបស់កញ្ញារ៉ូសេតគឺនាងអាចនឹងរងការធ្វើបាបច្រើនជាងមុនរដ្ឋមន្ត្រីស៊ើបការសម្ងាត់កម្ពុជាសហរដ្ឋអាមេរិកបានព្រមានការពីថ្ងៃអង្គារម្សិលមិញថារុស្ស៊ីបានប្រញាថានឹងចូលជ្រៀតជ្រែកទៅក្នុងការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិក្នុងសហរដ្ឋអាមេរិកនៅខែវិច្ឆិកាខាងមុខនេះលោក Dan Coats ប្រធានស្ថាប័នស៊ើបការសម្ងាត់ជាតិបានប្រាប់គណៈកម្មាធិការស៊ើបការសម្ងាត់របស់ព្រឹទ្ធសភាថារុស្ស៊ីមើលឃើញថាការបោះឆ្នោតសភាពាក់កណ្ដាលអាណត្តិខាងមុខនេះគឺជាគោលដៅយ៉ាងសំខាន់មួយក្នុងការជាអធិបតេយ្យរបស់ពួកគេលោក Coats បានលើកឡើងថាការបោះឆ្នោតនៅក្រៅប្រទេសគឺជាឱកាសដ៏ពិសេសមួយសម្រាប់រុស្ស៊ីក្នុងការពន្លឿនការស្វែងរកអត្ថប្រយោជន៍របស់ពួកគេមិនថាដោយការបើកចំហនិងដោយសម្ងាត់នោះទេ
លោកបានបន្ថែមទៀតថាយ៉ាងហោចណាស់ក៏យើងដឹងថារុស្ស៊ីនឹងបន្តប្រើប្រាស់ការឃោសនាបណ្ដាញសង្គមចារកម្មអ្នកនាំពាក្យដែលពូកែនិយាយឲ្យគេអាណិតនិងវិធីសាស្ត្រផ្សេងៗទៀតដើម្បីព្យាយាមធ្វើឲ្យមានស្ថានភាពវឹកវរនិងជាប់គាំងនយោបាយនៅក្នុងសហរដ្ឋអាមេរិកលោកខាត់ស្បានប្រមានបន្តថាការជាអធិបុលតាមរយៈការប្រើប្រាស់បណ្ដាញសង្គមគឺជាគោលដៅមួយរបស់ពួកគេដោយសារតែវិធីសាស្ត្រដែលចំណាយតិចនេះនឹងនៅតែជាការគំរាមកំហែងយ៉ាងខ្លាំងដល់អត្ថប្រយោជន៍របស់សហរដ្ឋអាមេរិកលោកខាត់ស្បាននិយាយបន្តថាប្រទេសរុស្ស៊ីចិនកូរ៉េខាងជើងនិងប្រទេសអ៊ីរ៉ង់គឺជាប្រទេសដែលគំរាមកំហែងតាមប្រព័ន្ធអ៊ីនធឺណិតដល់សហរដ្ឋអាមេរិកលោក Mike Rogers ប្រធានទីភ្នាក់ងារសន្តិសុខជាតិនិយាយថាការតាំងចិត្តរបស់រុស្ស៊ីក្នុងការជ្រៀតជ្រែកទៅក្នុងស្ថាប័នប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកគឺនឹងមិនផ្លាស់ប្ដូរឬមិនបញ្ឈប់នោះទេបណ្ដុំអង្គការការពារអ្នកកសែតទាំងជាតិនិងអន្តរជាតិចំនួន5នៅថ្ងៃពុធនេះបានហៅការបន្តឃុំខ្លួនអតីតអ្នកយកព័ត៌មានអាស៊ីសេរី2រូបគឺលោកអ៊ុនឈិននិងលោកយៀងសុធារិនថាជាទង្វើដ៏ខុសខើនិងមិនសមហេតុសមផលដែលផ្ទុយនឹងការបញ្ញាចិត្តរបស់កម្ពុជាក្នុងការធានាសិទ្ធិសេរីភាពក្នុងការបញ្ចេញមតិដោយដែលបានមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជានេះបើយោងតាមសេចក្តីប្រកាសថ្លែងការណ៍រួមគ្នារបស់អង្គការទាំងនេះដែល VOA ទើបទទួលបានអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនគណៈកម្មាធិការការពារអ្នកកាសែតសម្ព័ន្ធសារព័ត៌មានអាស៊ីអាគ្នេយ៍មជ្ឈមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធផ្សព្វផ្សាយឯករាជ្យនិងក្លឹបអ្នកកាសែតបរទេសនៅកម្ពុជាបានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍រួមមួយរបស់ពួកគេថាការចាប់ប្រកាន់អតីតអ្នកសារព័ត៌មានទាំងពីរនាក់ពីបទចោរកម្មដែលអាចឲ្យពួកគេទាំងពីរត្រូវប្រឈមនឹងការដាក់ពន្ធនាគារពី7ទៅ15ឆ្នាំនោះគឺជាការចាប់ប្រកាន់មិនសមស្របតតែសោះហើយការនេះតាក់ទិនយ៉ាងច្បាស់ក្រឡែកទៅនឹងការយាយីនិងការបំផិតបំភ័យខាងផ្លូវច្បាប់របស់រដ្ឋាភិបាលទៅលើវត្ថុអាស៊ីសេរីដែលអ្នកទាំងពីរបានធ្លាប់ធ្វើការនោះដូច្នេះអង្គការសារព័ត៌មានទាំង5បានអំពាវនាវឲ្យមានការដោះលែងអ្នកទាំងពីរគឺលោកអ៊ុនឈិននិងលោកយៀងសុធារិនជាបន្ទាន់ហើយក៏ជំរុញឲ្យអ្នកសារព័ត៌មាននិងអ្នកគ្រប់គ្រងផ្សេងទៀតតាមដានការវិវត្តនានាលើសំណុំរឿងក្តីរបស់អតីតអ្នកយកព័ត៌មានអាស៊ីសេរីទាំងពីរអ្នកនេះផងដែរពួកមេបញ្ជាការកងទ័ពមកពីប្រទេសនានានៅជិតខាងអាហ្វហ្គានីស្ថានរួមជាមួយនឹងសហរដ្ឋអាមេរិកនិងមេដឹកនាំអង្គការអូតង់បានជួបប្រជុំគ្នាកាលពីថ្ងៃអង្គារកន្លងទៅនៅក្នុងទីក្រុងកាប៊ុលដើម្បីពិភាក្សាអំពីកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងការជួញដូរថ្នាំញៀននិងអំពើភេរវកម្មអ្នកនាំពាក្យក្រសួងការពារជាតិអាហ្វហ្គានីស្ថានលោកដូឡេតវ៉ាស៊ីរីបាននិយាយថាកិច្ចប្រជុំនេះមានគោលបំណងស្វែងរកវិធីសាស្ត្រចូលរួមក្នុងកិច្ចព្រមព្រៀងដោះស្រាយបញ្ហាសន្តិសុខរវាងប្រទេសទាំងពីរក្រុមប្រតិនិយាយថាគណៈប្រតិភូដែលបានពិភាក្សាគ្នានៅក្នុងកិច្ចប្រជុំដែលមានរយៈពេលពេញមួយថ្ងៃបានសម្រេចបន្តកិច្ចសហប្រតិបត្តិការសន្តិភាពនិងស្ថិរភាពនៅក្នុងតំបន់ប្រធានស្ថាប័នសន្តិសុខជាតិសហរដ្ឋអាមេរិកលោក Dan Coats កាលពីថ្ងៃអង្គារម្សិលមិញបានប្រាប់ទៅគណៈកម្មាធិការស៊ើបការណ៍សម្ងាត់របស់ព្រឹទ្ធសភានៅក្នុងអំឡុងពេលកិច្ចប្រជុំប្រចាំឆ្នាំស្ដីពីការគម្រាមកំហែងនៅជុំវិញពិភពលោកថាអាវុធបំផ្លាញលោករបស់កូរ៉េខាងជើងនឹងបង្កគ្រោះថ្នាក់យ៉ាងខ្លាំងដល់សហរដ្ឋអាមេរិកនិងប្រទេសជាសម្ព័ន្ធមិត្តនៅថ្ងៃអនាគតខាងមុខនេះលោក Coats បាននិយាយថាកូរ៉េខាងជើងនឹងក្លាយជាប្រទេសដែលងាយនឹងបង្កហេតុនិងមានអាវុធប្រឡាយលោកយ៉ាងគ្រោះថ្នាក់បំផុតនៅប៉ុន្មានឆ្នាំខាងមុខនេះក្រៅពីការបាញ់សាលបងកំជ្រួចមីស៊ីលផ្លោងឆ្លងទ្វីបនិងការកើនឡើងនៃក្បាលគ្រាប់នុយក្លេអ៊ែររបស់ប្រទេសនេះកូរ៉េខាងជើងនឹងបន្តកម្មវិធីផលិតអាវុធគីមីនិងសង្គ្រាមជីវសាស្ត្រផងដែរកាលពីថ្ងៃអង្គារម្សិលមិញនេះអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីបានចេញផ្សាយសៀវភៅមួយក្បាលដោយបង្ហាញពីការការពារមូលហេតុរបស់ខ្លួនក្នុងការរំលាយគណៈបកប្រឆាំងដោយបកស្រាយថាធ្វើឡើងទៅតាមច្បាប់ដើម្បីការពារប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាអនុប្រធានគណៈបកសង្គ្រោះជាតិដែលត្រូវបានតុលាការរំលាយបានលើកឡើងថាការបង្កើតសៀវភៅនេះឡើងគឺដើម្បីការពារទង្វើបង្ក្រាបរបស់រដ្ឋាភិបាលទៅលើគណៈបកប្រឆាំងតែប៉ុណ្ណោះកញ្ញាកាន់វិជ្ជការនៃ VOA ជួនសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅនៅថ្ងៃអង្គារនេះអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនៃទីស្តីការគណៈរដ្ឋមន្ត្រីបានចេញផ្សាយសៀវភៅមួយក្បាលដែលមានឈ្មោះថាសៀវភៅសស្តីពីស្ថានភាពនយោបាយនៅកម្ពុជាការពង្រឹងនីតិរដ្ឋនិងដំណើរការលទ្ធិប្រជាធិបតេយ្យក្នុងសៀវភៅកម្រាស់132ទំព័រដែលចេញផ្សាយក្នុងគេហទំព័ររបស់អង្គភាពព័ត៌មាននិងប្រតិកម្មរហ័សបានរៀបរាប់ថាកន្លងមកគណៈបកប្រឆាំងបានបង្កើតបដិវត្តពណ៌ជាច្រើនរូបភាពដើម្បីផ្តួលរំលំរដ្ឋាភិបាលដោយមានការចូលរួមនិងគាំទ្រពីបរទេសព្រមទាំងអង្គការមិនមែនរដ្ឋាភិបាលធំៗមួយចំនួនដែលធ្វើការលើការការពារសិទ្ធិមនុស្ស
និងក្លំមើលការបោះឆ្នោតមានជាប់ពាក់ព័ន្ធនឹងការរៀបចំយុទ្ធសាស្ត្រជាមួយគណៈបកប្រឆាំងរួមមានសមាគមការពារសិទ្ធិមនុស្សអាតហុកអង្គការលីកាដូអង្គការខំហ្វ្រែលនិច្វិចជាដើមចំណែកស្ថាប័នផ្សព្វផ្សាយព័ត៌មានជាច្រើនមានដូចជាវិទ្យុអាស៊ីសេរីវិទ្យុសំឡេងប្រជាធិបតេយ្យ VOD សំឡេងសហរដ្ឋអាមេរិក VOA វិទ្យុសម្បុកឃ្មុំវិទ្យុស្ត្រីជាដើមគឺជាប្រព័ន្ធផ្សព្វផ្សាយដែលមាននិន្នាការប្រឆាំងរដ្ឋាភិបាលផ្សាយព័ត៌មានលំអៀងខុសពីការពិតនិងជាឧបករណ៍បម្រើនយោបាយឲ្យគណបកប្រឆាំងផ្កាត់មុខក្រំលេះពង្រឹងលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សសៀវភៅដដាលនោះក៏បានរៀបរាប់ថាការទប់ស្កាត់និងរំលាយចលនាឬសកម្មភាពផ្សេងផ្សេងដែលរដ្ឋាភិបាលហៅថាជាបដិវត្តពណ៌ដែលមានអង្គការចាត់តាំងនយោបាយព្រមទាំងការបិទស្ថាប័នអង្គការនិងការចាប់ខ្លួនមេដឹកនាំបកប្រឆាំងមួយចំនួនគឺធ្វើឡើងដោយប្រើវិធានការច្បាប់ដើម្បីធានានូវសុខសន្តិភាពស្ថិរភាពនយោបាយសណ្ដាប់ធ្នាប់សង្គមនិងការអភិវឌ្ឍក្នុងទំព័រទី79នៃសៀវភៅសនោះត្រូវបានសរសេរក្នុងន័យដើមថាដើម្បីទប់ស្កាត់មហិច្ឆតារបស់ក្រុមបកប្រឆាំងក្នុងការកំណត់យកឆ្នាំ2018គឺជាគោលដៅផ្ដួលរំលំរដ្ឋអំណាចស្របច្បាប់រដ្ឋាភិបាលបានចាត់វិធានការផ្លូវច្បាប់ចំពោះក្រុមបកប្រឆាំងនេះនៅឆ្នាំ2017ដែលជាវិធានការដ៏ត្រឹមត្រូវក្នុងការទប់ស្កាត់ចលនាបដិវត្តពណ៌និងបញ្ជាបានការបង្ហូរឈាមបច្ចុប្បន្នចលនាបដិវត្តពណ៌នេះនៅមាននៅឡើយហើយរដ្ឋាភិបាលកំពុងតាមដានយកចិត្តទុកដាក់ដើម្បីចាត់វិធានការផ្លូវច្បាប់នឹងមិនអនុញ្ញាតឲ្យចលនានេះក៏កើតឡើងវិញជាដាច់ខាតក្នុងសៀវភៅដដាលក៏មានការលើកឡើងថារដ្ឋាភិបាលកម្ពុជាមានការទទួលខុសត្រូវខ្ពស់ក្នុងការបដិញ្ញាចិត្តបន្តដឹកនាំប្រទេសជាតិស្របតាមរដ្ឋធម្មនុញ្ញដោយគោរពតាមគោលការណ៍នីតិរដ្ឋលទ្ធិប្រជាធិបតេយ្យសេរីពហុបកនិងការគោរពសិទ្ធិមនុស្សក្នុងនោះរដ្ឋាភិបាលក៏បានអំពាវនាវដល់មជ្ឈដ្ឋានមួយចំនួនដែលរដ្ឋាភិបាលអះអាងថាជាមជ្ឈដ្ឋានដែលកំពុងជ្រៀតជ្រែកចូលកិច្ចការផ្ទៃក្នុងរបស់កម្ពុជាសូមបញ្ឈប់សកម្មភាពទាំងនេះនិងប្រកាសស្វាគមន៍អ្នកនយោបាយស្ថាប័នបរទេសនិងបណ្ដាប្រទេសជាមិត្តចូលរួមគាំទ្រនិងរួមចំណែកក្នុងបុព្វហេតុកសាងមូលដ្ឋានគ្រឹះនៃការពង្រឹងនីតិរដ្ឋលទ្ធិប្រជាធិបតេយ្យនិងការគោរពសិទ្ធិមនុស្សជាមួយប្រជាជននិងរាជរដ្ឋាភិបាលកម្ពុជា VOA មិនអាចតាក់ទងសុំការអធិប្បាយពីលោកទិតសុធាអ្នកនាំពាក្យអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សនិងលោកផៃស៊ីផានអ្នកនាំពាក្យទីស្តីការគណៈរដ្ឋមន្ត្រីបានទេរហូតដល់ល្ងាចថ្ងៃអង្គារនេះយ៉ាងណាក៏ដោយយោងតាមព័ត៌មានដែលចេញផ្សាយក្នុងគេហទំព័រអង្គភាពព័ត៌មាននិងប្រតិកម្មរហ័សឲ្យដឹងថារដ្ឋាភិបាលចេញផ្សាយសៀវភៅស70000ក្បាលជាសាធារណៈនាយឧត្តមសេនីយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA ថារដ្ឋាភិបាលបានកំណត់មុខសញ្ញានៃការបង្កើតចលនាផ្សេងផ្សេងដែលមានបំណងប្រឆាំងនឹងរដ្ឋាភិបាលទូយ៉ាងដូចជាចលនាសង្គ្រោះជាតិដែលទើបតែបង្កើតឡើងដោយលោកសំរងស៊ីនិងមន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនៅបរទេសជាដើមលោកបន្ថែមថាក្រសួងបាននឹងកំពុងបន្តតាមដានរាល់សកម្មភាពទាំងនោះដើម្បីចាត់វិធានការបង្ក្រាបតាមច្បាប់យើងកំពុងតែក្លំមើលដឹងយើងមានឯកសារទាំងអស់អ្នកណាធ្វើអីនៅទីណាតាមទៅទីណាបានអីខ្លះយើងមានដូចកម្មយើងប្រឹងរំលាយចលនាសង្គ្រោះជាតិអញ្ចឹងឯកសាររបស់យើងមានរហូតដល់23បាវលពូខ្លំមើលខាងណាខ្លះដែរលពូឥឡូវហ្នឹងខ្លំមើលមានតាំងវិកម្មភាពតាំងពី VOA និយាយថាមិនខ្លះដកស្រង់ថាមិនខ្លះមិន VOA អានិយាយថាមិនខ្លះវិកម្មភាពអេណាខ្លះ Facebook គេផាយយ៉ាងមិនខ្លះនេះមិនមែនជាលើកទី1ទេដែលរដ្ឋាភិបាលកម្ពុជាផ្សព្វផ្សាយឯកសារការពារចំណាត់ការរបស់រដ្ឋាភិបាលក្នុងការរំលាយគណៈបកប្រឆាំងក៏ដូចជាការបង្ក្រាបលើក្រុមដែលមាននិន្នាការមិនគាំទ្ររដ្ឋាភិបាលកន្លងមករដ្ឋាភិបាលបានផ្សព្វផ្សាយឯកសារផ្សេងផ្សេងជាច្រើនសិបទំព័រស្ដីពីបដិវត្តពណ៌ព្រមជាមួយនឹងវីដេអូប្រវែងជិត1ម៉ោងដែលមានការលើកឡើងនៅចំណុចជាច្រើនថាកម្ពុជាមានបដិវត្តពណ៌ដែលបង្កើតឡើងដោយគណៈបកប្រឆាំងនិងក្រុមផ្សេងផ្សេងទៀតដែលរដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកថាជាក្រុមមាននិន្នាការមិនស្របតាមរដ្ឋាភិបាលនិងបានបង្ក្រាបតាំងពីពេលវេលាអ្នកស្រីមូសុខហួរអនុប្រធានគណៈបកសង្គ្រោះជាតិប្រាប់ VOA នៅរសៀលថ្ងៃអង្គារនេះថាអត្តន័យក្នុងសៀវភៅសគឺជាការបង្កើតឡើងក្នុងន័យបំភាន់ដើម្បីការពារទង្វើបង្ក្រាបរបស់រដ្ឋាភិបាលមកលើបកប្រឆាំងអ្នកស្រីបន្ថែមថាអ្នកសម្លាប់ប្រជាធិបតេយ្យមិនដែលនិយាយការពិតនោះទេបើអាចធ្វើសៀវភៅធ្វើច្បាប់អ្វីស្រេចទៅចិត្តរដ្ឋាភិបាលទេក៏ប៉ុន្តែប្រជាពលរដ្ឋលោកជ្រាបថាបីជាការពិតហើយប្រវត្តិសាស្ត្រនៅពេលនេះជាអ្នកសរសេរដោយរដ្ឋាភិបាលតែនៅក្នុងប្រលឹងនៃប្រទេសជាតិយើងប្រវត្តិសាស្ត្រនឹងកោតទោសអ្នកដែលបានសម្លាប់ប្រជាធិបតេយ្យ
ក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិដោយអំណាចតុលាការកំពូលកាលពីខែវិច្ឆិកាឆ្នាំ2017កន្លងទៅតំណាងរាស្ត្រនិងមន្ត្រីជាន់ខ្ពស់គណៈបក្សនេះជាងពាក់កណ្ដាលបានរត់ភៀសខ្លួនទៅបរទេសគណៈកំពុងនៅបរទេសពួកគេបានចូលរួមបង្កើតចលនាសង្គ្រោះជាតិជាមួយលោកសំរងស៊ីដែលជាអតីតប្រធានគណៈបកប្រឆាំងមួយរូបក្នុងគោលបំណងទាមទារឲ្យមានការដោះលែងលោកកឹមសុខាទាមទារឲ្យគណៈបកសង្គ្រោះជាតិអាចចូលរួមការបោះឆ្នោតនិងទាមទារឲ្យការបោះឆ្នោតក្នុងឆ្នាំ2018នេះប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ក្រោយការប្រកាសបង្កើតចលនាសង្គ្រោះជាតិនេះគេឃើញមន្ត្រីជាន់ខ្ពស់ដែលជាមេធាវីនិងមេនគរបាលជាច្រើនរូបរួមមានលោកទាបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសៅសុខាមេបញ្ជាការកងរេចអាវុធហត្ថលើផ្ទៃប្រទេសជាដើមបានហៅចលនានោះថាជាភេរវកម្មនិងបានបដិញ្ញាបង្ក្រាបចលនានោះមិនឲ្យកើតមាននៅកម្ពុជាលោកអំសំអាតមន្ត្រីជាន់ខ្ពស់ផ្នែកស៊ើបអង្កេតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូប្រាប់ VOA ថាការលើកឡើងរបស់រដ្ឋាភិបាលគឺជាការការពារខ្លួនពីការរិះគន់លើភាពអវិជ្ជមានប៉ុណ្ណោះលោកបន្ថែមថាអង្គការលីកាដូក៏ដូចជាអង្គការសង្គមស៊ីវិលផ្សេងទៀតសុទ្ធតែជាស្ថាប័នដែលធ្វើការងារដើម្បីសង្គមរដ្ឋាភិបាលលោកតែងតែតាមកិច្ចការពារខ្លួនហើយលើកអំណាចអំណាងផ្សេងៗមកការពារខ្លួនក៏ប៉ុន្តែចំពោះអង្គការក្រៅរដ្ឋាភិបាលជាពិសេសអង្គការលីកាដូខ្ញុំជឿថាអង្គការដទៃទៀតដូចគ្នាដែរគឺយើងប្រកាន់គឺគោលជំហរអព្យាក្រឹតឯករាជ្យមិនដែលថាមិនបម្រើផលប្រយោជន៍អធិបតេយ្យបាយណាមួយទេអ្វីដែលយើងធ្វើគឺបម្រើផលប្រយោជន៍សាធារណៈបម្រើផលប្រយោជន៍ប្រជាពលរដ្ឋជាពិសេសគឺប្រជាពលរដ្ឋដែលរងគ្រោះដោយករណីរំលោភសិទ្ធិនោះរំលោភដីធ្លីនោះបាទក្នុងរយៈពេលប្រមាណខែចុងក្រោយនេះគេសង្កេតឃើញថារដ្ឋាភិបាលដែលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបើកការបង្ក្រាបទៅលើអង្គការសង្គមស៊ីវិលដែលធ្វើការពាក់ព័ន្ធនឹងសិទ្ធិមនុស្សនិងការពង្រឹងលទ្ធិប្រជាធិបតេយ្យនិងការចាប់ឃុំខ្លួនលោកកឹមសុខាមេបកប្រឆាំងដោយចោទលោកថាបានប្រព្រឹត្តអំពើក្បត់ជាតិសារព័ត៌មានឯករាជ្យ The Cambodia Daily បានបង្ខំចិត្តបិទទ្វារពាក់ព័ន្ធនឹងបញ្ហាពន្ធដារប្រាក់រាប់លានដុល្លារនឹងការហាមឃាត់ Radio FM ក្នុងស្រុកមិនឲ្យផ្សាយបន្តផ្ទាល់ព័ត៌មានរបស់សម្លេងសហរដ្ឋអាមេរិក VOA និង Radio Asia Serai ជាដើមក្រោយមក Radio Asia Serai បានប្រកាសបិទទ្វារការិយាល័យរបស់ខ្លួននៅកម្ពុជាក្រុមហេតុផលថារដ្ឋាភិបាលមានចេតនាបំបិតសេរីភាពក្រុមការងាររបស់ពួកគេចំណែកគណៈបក្សសង្គ្រោះជាតិត្រូវបានតុលាការកំពូលរំលាយចោលទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃដោយមានទាំងការហាមឃាត់មិនឲ្យអ្នកនយោបាយបកប្រឆាំងចំនួន118អ្នកធ្វើនយោបាយនៅកម្ពុជាសកម្មភាពរបស់រដ្ឋាភិបាលទាំងនេះត្រូវបានអង្គការសង្គមស៊ីវិលស្ថាប័នជាតិនិងអន្តរជាតិជាច្រើនរិះគន់រដ្ឋាភិបាលលោកហ៊ុនសែនជាបន្តបន្ទាប់និងបានបង្ហាញការបារម្ភពីដំណើរលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាចំណែកអ្នកខ្លាំមើលសិទ្ធិមនុស្សអន្តរជាតិចាត់ទុកថាជាការបង្ហាញនៃការភ័យខ្លាចរបស់គណៈបកកាន់អំណាចចំពោះបរាជ័យក្នុងការបោះឆ្នោតជាតិនៅខែកក្កដាឆ្នាំ2018រាយការណ៍ពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជការ VOA សុខភាពពិភពលោកបានអំពាវនាវឲ្យមានវិធានការមុតមមមួយដើម្បីបញ្ចប់អំពើហិង្សាចំពោះកុមារការអំពាវនាវរបស់អង្គការពិភពលោកមួយនេះកើតមានឡើងនៅមុនកិច្ចប្រជុំមួយនៅក្នុងប្រទេសស៊ុយអែតនៅសប្តាហ៍នេះដែលនឹងព្យាយាមរកដំណោះស្រាយចំពោះបញ្ហាអំពើហិង្សាដែលប៉ះពាល់កុមារម្នាក់ក្នុងចំណោមកុមារ2នាក់នៅលើពិភពលោកនេះអ្នកស្រីលីសាស្លាញ់រាយការណ៍ឲ្យ VOA ពីទីស្នាក់ការកណ្ដាលនៃអង្គការសុខភាពពិភពលោកនៅទីក្រុងហ្សឺណែវឲ្យលោកសឹងសុផាតជួនសេចក្តីប្រែសម្រួលដូចតទៅសន្និសីទក្នុងសប្តាហ៍នេះនឹងពិនិត្យមើលវិធីសាស្ត្រដើម្បីសម្រេចបានគោលដៅអភិវឌ្ឍដោយចីរភាពរបស់អង្គការសហប្រជាជាតិដើម្បីបញ្ចប់អំពើហិង្សាប្រឆាំងនឹងកុមារឲ្យបានត្រឹមឆ្នាំ2030ប៉ុន្តែស្ថិតិនានាបង្ហាញថាគោលដៅនេះសម្រេចបានតិចតួចបំផុតអង្គការសុខភាពពិភពលោកឬ WHO រាយការណ៍ថាពាក់កណ្ដាលនៃកុមារចំនួន 2,000 លាននាក់នៅក្នុងពិភពលោកនេះដែលមានអាយុពី2ទៅ17ឆ្នាំជាជនរងគ្រោះនៃអំពើហិង្សាផ្លូវកាយផ្លូវភេទផ្លូវចិត្តឬជាជនរងគ្រោះនៃការដែលសង្គមមិនយកចិត្តទុកដាក់អង្គការនេះថាអំពើហិង្សានេះបានកើតឡើងនៅតាមផ្ទះដោយលាក់កំបាំងនិងនៅតាមសាលារៀនអំពើហិង្សាទាំងនេះរួមមានការសម្លុតធ្វើបាបនិងអំពើហិង្សារវាងមនុស្សវ័យក្មេងអង្គការ WHO នេះថាអំពើហិង្សាកាន់តែសម្បូរនៅក្នុងស្ថានភាពដែលមានចំនួនសង្គ្រាមនិងអសន្តិសុខសង្គមផលប៉ះពាល់ធ្ងន់ធ្ងរជាងគេនៃអំពើហិង្សានេះគឺការបាត់បង់ជីវិតលោក Etienne Krug ប្រធានផ្នែកជំងឺមិនឆ្លងតាមការប្រស័យតាក់ទងគ្នានៃអង្គការសុខភាពពិភពលោក WHO ថ្លែងថាមនុស្សឃាតជាកត្តាមួយក្នុងចំណោមកត្តា3សំខាន់ជាងគេនៃការស្លាប់របស់មនុស្សវ័យជំទង់
But beyond that, there also for those who survive, which is the vast majority, a wide array of... ប៉ុន្តែលើសពីនេះទៅទៀតចំពោះអ្នកដែលនៅរស់រានមានជីវិតពួកគេភាគច្រើនត្រូវរងគ្រោះពីផលប៉ះពាល់ខាងសុខភាពនិងសុខភាពផ្លូវចិត្តការបាក់ទឹកចិត្តការអន្ទះសាការគេងមិនលក់និងការប្រែប្រួលអាកប្បកិរិយាពួកគេងាយនឹងចាប់ផ្ដើមជក់បារីនិងប្រព្រឹត្តសកម្មភាពផ្លូវភេទដែលគ្រោះថ្នាក់ដែលអាចនាំឲ្យឆ្លងមេរោគអេដស៍និងជំងឺមិនឆ្លងតាមការប្រស័យតាក់ទងគ្នាលោកគ្រូថ្លែងថាអំពើហិង្សាអាចត្រូវបញ្ជៀសបានគេអាចទោះទាយនិងបង្ការអំពើហិង្សាទុកជាមុនលោកថ្លែងថាសន្និសីទក្រុងស្តុកហូមនេះនឹងពិចារណាលើយុទ្ធសាស្ត្រ7ចំណុចដើម្បីបញ្ចប់អំពើហិង្សាលើកុមារយុទ្ធសាស្ត្រទាំងនេះរួមមានការពង្រឹងច្បាប់ប្រឆាំងទៅនឹងអំពើហិង្សាបែបនេះការផ្លាស់ប្តូរទំនៀមទម្លាប់ដើម្បីសង្គមលែងទទួលយកបាននៅអំពើហិង្សាការរកដំណោះស្រាយចំពោះអាកប្បកិរិយាហិង្សារបស់ក្មេងប្រុសការបង្កើតបរិយាកាសដែលមានសុវត្ថិភាពជាងមុននិងការបង្រៀនឪពុកម្ដាយវ័យក្មេងឲ្យក្លាយជាឪពុកម្ដាយប្រសើរជាងមុនពីរដ្ឋធានី Washington ខ្ញុំសង្ឃសុផាត VOA គេជឿថាអ្វីៗគ្រប់យ៉ាងអាចទទួលបានជោគជ័យប្រសិនបើនរណាម្នាក់មានសេចក្តីក្លាហានពុះពារសម្រាប់បុរសម្នាក់នៅក្នុងប្រទេសប៉ាគីស្ថាននេះមានន័យថាការឡើងភ្នំថ្មបើទោះបីជាលោកពិការភ្នែកក៏ដោយលោក Ali Rana នៃ VOA បញ្ជូនសេចក្តីរាយការណ៍មួយពីទីក្រុង Islamabad ហើយនាងខ្ញុំស្រីលក្ខិណាជូនសេចក្តីប្រែសម្រួលដូចតទៅខ្ញុំជាយកតែទៅខ្ញុំលោកជីស្កូនៅពេលខ្ញុំឡើងភ្នំខ្ញុំមើលមិនឃើញទេដូច្នេះហើយទើបខ្ញុំមិនខ្លាចខ្ពស់នោះទេលោក Header Ali ពីការភ្នែកពេលអាយុ5ឆ្នាំប៉ុន្តែវាមិនបានរារាំងលោកមិនឲ្យឡើងទៅកន្លែងខ្ពស់នោះទេមិនថាឡើងភ្នំថ្មឬជញ្ជាំងជីទូកតាមផ្លូវទឹកគ្រោះថ្នាក់ឬដើរលើខ្សែពួរលោក Ali ពុះពៀតប្រកបដោយការជឿជាក់យ៉ាងពេល climb ការ rong rock ពេលការ rong or uske ilawa maine jo ខ្ញុំឡើងភ្នំថ្មខ្ញុំអាចឡើងកម្ពស់3000ឬ3500ម៉ែត្រដោយជោគជ័យការតោងថ្មឬចុះពីទីខ្ពស់មិនមែនងាយស្រួលសម្រាប់មនុស្សដែលមានកាយសម្បត្តិគ្រប់គ្រាន់នោះទេប៉ុន្តែសម្រាប់អាលីការមើលមិនឃើញគឺជាកលលឹះជោគជ័យមួយ Disability jo hai wo koi aisi cheez nahi hai ki aapko kisi bhi cheez se rok ពិការភាពมันអាចបញ្ឈប់អ្នកបានទេគឺសង្គមដែលអាចធ្វើអ្នកពិការឬមិនពិការនោះបើខ្ញុំមានឱកាសខ្ញុំនឹងកសាងខ្លួនជាអ្នកកីឡាផ្សងព្រេងមួយរូបលោកមហាម៉ាត់តាហេគ្រូរបស់អាលីថ្លែងថាលោកសរសើរសមត្ថភាពកូនសិស្សរបស់លោកលោកថាការបង្រៀនអាលីគឺងាយស្រួលជាងការគិតទៅទៀតបើនិយាយទៅ guidance ទេនីបើយើងផ្ដល់ការណែនាំដល់គាត់យើងធ្វើរបៀបនេះលាដៃរបស់អ្នកឲ្យត្រង់នោះអ្នកនឹងតោងបានល្អអាលីពិតជាឆ្លាតណាស់អាលីគឺជានិស្សិតថ្នាក់អនុបណ្ឌិតផ្នែកសិក្សាអន្តរជាតិប៉ុន្តែគ្រូរបស់លោកសង្ឃឹមថាចំណុចចិត្តរបស់អាលីខាងផ្នែកកីឡាផ្សងព្រេងនឹងជួយលោកឲ្យជោគជ័យក្នុងជីវិតពីរដ្ឋធានី Washington ខ្ញុំស្រីអ្នកឃីណា VOA អរលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នករងចាំស្ដាប់ព័ត៌មានថ្មីៗពីជុំវិញពិភពលោកនៅកម្មវិធី Hello VOA ពិសេសនៅរាត្រីនេះយើងខ្ញុំអញ្ជើញលោកដឹមសវណ្ណរំអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតមកពិភាក្សាប្រធានបទអំពីសារៈសំខាន់នៃសុចរិតភាពក្នុងដំណើរការបោះឆ្នោតឆ្នាំ2018តោះទៅទៀតនេះអ្នកស្រីស៊ូពេជ្រដាសូមជូនព័ត៌មានអន្តរជាតិបញ្ចប់ចាសូមអញ្ជើញអ្នកស្រីពេជ្រដាអរគុណលក្ខណាសវនកម្មកាត់ក្តីក្មេងស្រីវ័យជំទង់ប៉ាឡេស្ទីនដែលបានវាយប្រហារទៅលើទាហានអ៊ីស្រាអែលបានទទួលការចាប់អារម្មណ៍កាន់តែខ្លាំងនៅជុំវិញពិភពលោកនៅឯតុលាការយោធាអ៊ីស្រាអែលកាលពីថ្ងៃអង្គារប៉ុន្តែចៅក្រមបានបញ្ជាឲ្យបិទទ្វារកាត់ក្តីដោយមិនឲ្យសាធារណជនចូលរួមនាងអាហេតថាមីមីមានអាយុ17ឆ្នាំស្ថិតនៅក្នុងពន្ធនាគារនិងមានភាពស្រស់ស្រាយនិងមានទំនុកចិត្តខណៈត្រូវបានគេនាំចូលទៅក្នុងបន្ទប់សាវនកាដែលពោពេញទៅដោយអ្នកកាសែតនិងអ្នកការទូតបរទេសជាច្រើននាងបានមើលមុខបងប្អូនរបស់នាងដែលបានចូលរួមសាវនកានោះមុននឹងចៅក្រមបញ្ជាឲ្យអ្នកចូលរួមផ្សេងទៀតចាកចេញពីបន្ទប់សាវនកាបន្ទាប់ពីរដ្ឋអាជ្ញាប្រកាសពីការចាប់ប្រកាន់ទាំង12ករណីរួចមកចៅក្រមបានប្រកាសពន្យាពេលសាវនកាទៅខែក្រោយវិញVOA
តុលាការយុត្តិធម៌អន្តរជាតិ ICJ ដែលមានសមាជិក15នាក់កាលពីថ្ងៃច័ន្ទបានជ្រើសរើសប្រធានតុលាការមកពីប្រទេសសូម៉ាលីជាលើកទី1ចៅក្រមអាប់ឌុលកាវីយូស៊ុហ្វបានក្លាយជាជនជាតិសូម៉ាលីទី1ដែលដឹកនាំតុលាការអន្តរជាតិ ICJ នៅក្នុងទីក្រុងឡាអេប្រទេសហូឡង់ខ្ញុំពិតជារំភើបចំពោះការជ្រើសតាំងនេះហើយខ្ញុំមានអារម្មណ៍ការជ្រើសតាំងនេះបង្ហាញនូវការទុកចិត្តរបស់សហសេវកខ្ញុំដូច្នេះហើយទើបខ្ញុំពិតជាដឹងគុណពួកគេណាស់នេះជាសម្ដីរបស់លោកទៅកាន់ VOAសេវាសូម៉ាលីតាមរយៈទូរស័ព្ទនាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបេនយ៉ាមីនណេតានយ៉ាហ៊ូបានថ្លែងនៅតាមស្ថានីយ៍ទូរទស្សន៍ដែលបានចាក់ផ្សាយនៅទូទាំងប្រទេសកាលពីថ្ងៃអង្គារថាការស្នើនានារបស់ស្ថាប័នប៉ូលីសអាចចោទប្រកាន់លោកពីការប្រព្រឹត្តអំពើពុករលួយនិងត្រូវបញ្ចប់ដោយគ្មានលទ្ធផលអ្វីទាំងអស់លោកបានថ្លែងយ៉ាងដូចនេះថាខ្ញុំនឹងបន្តដឹកនាំអ៊ីស្រាអែលដោយការទទួលខុសត្រូវនិងដោយស្មោះត្រង់ការប្រកាសរបស់នាយករដ្ឋមន្ត្រីរូបនេះធ្វើឡើងបន្ទាប់ពីសារព័ត៌មាននានារបស់អ៊ីស្រាអែលរាយការណ៍ថាស្ថាប័នប៉ូលីសកំពុងស្នើឲ្យចោទប្រកាន់លោកណេតានយ៉ាហ៊ូពីបទប្រព្រឹត្តអំពើពុករលួយយោងតាមរបាយការណ៍ថ្មីមួយដែលមានបំណងចង់កសាងស្មារតីអន្តរជាតិនៅពីក្រោយការបង្កើតបេសកកម្មមួយបានបង្ហាញថាកងកម្លាំងរក្សាសន្តិភាពរបស់អង្គការសហប្រជាជាតិនៅភាគខាងកើតប្រទេសអ៊ុយក្រែនអាចជួយត្រួសត្រាយផ្លូវដល់ការបោះឆ្នោតក្នុងប្រទេសនេះក្នុងរយៈពេល12ខែខាងមុខលោក Kurt Walker បេសកជនពិសេសរបស់សហរដ្ឋអាមេរិកសម្រាប់ប្រទេសអ៊ុយក្រែនបានគ្រប់គ្រងការដាក់ពង្រាយកងកម្លាំងរក្សាសន្តិភាពកាលពីប្រមាណខែកន្លងទៅនេះប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ចាប់តាំងពីពេលនោះមកបាននិយាយថាលោកប្រហែលជាអាចទទួលយកកងកម្លាំងរបស់អង្គការសហប្រជាជាតិបានបន្តិចបន្តួចរបាយការណ៍ថ្មីដែលធ្វើឡើងតាមការបញ្ជារបស់អតីតនាយកអង្គការអូតង់លោក Ander Fogh Rasmussen ដែលឥឡូវនេះលោកគឺជាទីប្រឹក្សារបស់ប្រធានាធិបតីអ៊ុយក្រែនបានអំពាវនាវស្នើសុំកងយោធារក្សាសន្តិភាពចំនួន 20,000 នាក់មកពីប្រទេសដែលមិនមែនជាអង្គការអូតង់ដឹកនាំដោយប្រទេសស៊ុយអែតកម្មវិធីផ្សាយរបស់ VOA នៅព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនឹងអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមរយៈគេហទំព័រ khmae.voanews.com